បាទសូមគោរពជំរាបសួរលោកលោកស្រីអ្នកប្រិមត្តទស្សនជនជាទីគោរពនិងជាទីមេត្រីស្វាគមន៍មកកានកម្មវិធីជជែកពីកីឡា Sport Talk របស់ BTV ដែលថ្ងៃនេះគឺធ្វើការផ្សាយផ្ទាល់កាប់ពីម៉ោង5ដល់ 5:40 នាទីរៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសុក្រលោកអ្នកអាចទស្សនាបាននៅព័ត៌មានជាច្រើននៅក្នុងស្រុករបស់យើងហើយនឹងព័ត៌មានកីឡាអន្តរជាតិនៅវគ្គទី2ហើយយើងក៏មានវាគ្មិនចូលរួមជាច្រើនផងដែរនៅក្នុងការជម្រាបជូននៅព័ត៌មានកម្មវិធី Sport Talk របស់យើងដែលជាកម្មវិធីមួយចែកដំណើរបទពិសោធន៍ពិសេសគឺការចូលរួមចំណាយវិស័យកីឡានៅកម្ពុជាផងដែរហើយថ្ងៃនេះយើងមានព័ត៌មានច្រើនមែនទែនពិសេសគឺទាក់ទងទៅនឹងការប្រកួតពាក់កណ្ដាលម៉ារ៉ាតុងក្រុងអង្គរឆ្នាំ2018ដែលចុងឆ្នាំនេះនៅឯខេត្តសៀមរាបកាលពីចុងសប្ដាហ៍កន្លងទៅហើយចង់ដឹងពីព័ត៌មានលម្អិតនោះយើងជួបសេចក្តីរាយការណ៍របស់លោកលីឆាណាទាំងអស់គ្នាបាទបាទទស្សនិកជនជាទីមេត្រីឃើញថាទិវារដ្ឋប្រណាំងអន្តរជាតិពាក់កណ្ដាលម៉ារ៉ាតុងនៅអង្គរលើកទី23ដែលរៀបចំនៅខេត្តសៀមរាបឆ្នាំ2018នេះគឺបានបញ្ចប់ហើយជាមួយនឹងលទ្ធផលដ៏ជោគជ័យនិងគួរឲ្យកត់សម្គាល់បំផុតបន្ទាប់ពីទទួលបានការតាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិមានកំណើនច្រើនរហូតដល់15%ក្នុងនោះគឺមានអ្នកចូលរួមសរុបរហូតទៅដល់15,000នាក់ឯណោះនេះបើតាមការបញ្ជាក់របស់អេដាមអឌិតថងហ៊ុនរដ្ឋមន្ត្រីក្រសួងទេសចរនិងជាប្រធានគណៈកម្មការជាតិអូឡាំពិកកម្ពុជាអេដាមរដ្ឋមន្ត្រីបានវាយតម្លៃខ្ពស់ចំពោះការរៀបចំឆ្នាំនេះដោយសារទទួលបានកំណើននៃការចូលរួមច្រើនបើធៀបនឹងឆ្នាំមុនៗជាពិសេសគឺភ្ញៀវអន្តរជាតិដែលមានកំណើនរហូតទៅដល់20%ឯណោះដែលក្នុងនោះគឺមានអង់គ្លេសឈរលេខ1សហរដ្ឋអាមេរិកឈរនៅលំដាប់ទី2និងជនជាតិមកបារាំងឈរនៅក្នុងលំដាប់ថ្នាក់ទី3ដែលបានមកចូលរួមក្នុងព្រឹត្តិការណ៍នេះច្រើនជាងគេអេដាមបានលើកឡើងថានេះគឺជាសមិទ្ធផលថ្មីនិងជោគជ័យខ្លាំងបំផុតបើធៀបនឹងឆ្នាំដំបូងនៃការរៀបចំព្រឹត្តិការណ៍រត់ប្រណាំងពាក់កណ្ដាលម៉ារ៉ាតុងអន្តរជាតិនេះឡើងដែលមានអ្នកចូលរួមត្រឹមតែ300នាក់ប៉ុណ្ណោះសារឆ្នាំនេះមានការចូលរួមពីកីឡាករកីឡាការនីបរទេសនៅបោះជាតិយើងយ៉ាងច្រើនជាងឆ្នាំមុនមានឃើញថាមកពីបរទេស78ប្រទេសបាទកើនឡើងជាង 15% ហើយនៅក្នុងស្រុកយើងក៏កើនឡើងជាង15,500 15,500ហ្នឹងគឺបរទេស5,200ខ្មែរយើង5,200ប៉ុន្តែខ្ញុំឃើញទិដ្ឋភាពមួយដែលល្អភ្ញៀវបរទេសដែលមករត់នេះខ្ញុំបានដើរសួរសម្ដែងសម្ដានលេងមួយគាត់គាត់យកទាំងកូនមកទូទួយខ្ញុំសួរកូនដែរថាអត់ទៅឯងមកពីណាបើថាវាមកពីបារាំងអសួរអើអើថាមកពីបារាំងថាសប្បាយចិត្តណាសិតតែអរគុណចំពោះការរៀបចំនេះឡើងភាគច្រើនមកពីមិនមែនត្រឹមតែអាស៊ីជាងទេជាសានមកពី UK ជាជាងគេមកពីអាមេរិកមកពីបារាំងមកពីអូស្ត្រាលីអលានឹងឡាក់ហើយនឹងក្នុងវិទ្យាយើងនេះមានចិនចិនមានជប៉ុនមានមកពីហុងកុងមកពីម៉ាកាវមកពីតៃវ៉ាន់ហើយគ្រប់សពយ៉ាងទាំងអស់ច្រើនណាខ្ញុំឃើញថាពីមួយឆ្នាំទៅមួយឆ្នាំដោយសារការរៀបចំរបស់យើងបានកាន់តែល្អពិសេសគឺគេដឹងថាសុខទេយើងជាសុខសន្តិភាពមួយតែល្អតែគ្រប់ទីកន្លែងទាំងអស់គឺពោពេញទៅដោយសុខសន្តិភាពមិនមែនជាជនបរទេសនៅកម្ពុជាទេជនបរទេសដែលមកពីឆ្ងាយមកពីបារាំងមកពី UK មកពីអាមេរិកមកពី Ireland មកនិយាយរួមគឺខ្ញុំមោទនភាពមែនទែនដោយសារតែក្រុមការដឹកនាំរបស់សម្ដេចនាយករដ្ឋមន្ត្រីស្រុកទេសពោពេញទៅដោយសន្តិភាពអញ្ចឹងគឺកិច្ចការនេះបានសព្វផ្សាយទៅទូទាំងពិភពលោកណាអញ្ចឹងស្រុកទេសមួយកាលណាទេសចរគេយកកូនចៅគេមកមានន័យថាគេជឿចាក់បំផុត
បាទកាលណាគេយកកូនចៅគេទីមកគឺមានន័យថាអា feel the warm របស់គេហ្នឹងការកក់ក្ដៅរបស់គេហ្នឹងគឺខ្ពស់ហ่ะយើងទៅស្រុកគេបើមិនទុកចិត្តស្រុកហ្នឹងតែម្នាក់ឯងបានមិនខ្មិចតែអញបានណាណានេះមកទាំងអស់នៅមកទាំងអស់មកនិយាយរួមខ្មែរហ่ะតែមកមកពូជមកមកពូជនេះល្អមែនតើសម្រាប់ស្រុកទេយើងណាហាម៉ាតុនយើងធ្វើនៅភ្នំពេញរាល់ឆ្នាំធ្វើនៅក្រុងស៊ីនុករាល់ឆ្នាំហើយឆ្នាំចាប់ពីឆ្នាំ2020ទៅយើងធ្វើព្រឹត្តិការណ៍កីឡាធំធំនៅតំបន់ឆ្នេរគឺនៅខាងកែបយើងនឹងសុំរដ្ឋាភិបាលដើម្បីរៀបចំកីឡាត្រៃអាត្លង់បាទកីឡាត្រៃអាត្លង់នៅតំបន់ឆ្នេរយើងយកកែបជាទីតាំងមួយវាជាក់លាក់សម្រាប់រៀបចំការប្រកួតកីឡាត្រៃអាត្លង់បាទមានន័យថារត់ហែលហើយនឹងជិះកង់ហ្នឹងគឺនៅកែបខាងនេះដីដែរប៉ុន្តែនៅចាប់ដើមពីកោះកុងពីកោះស្ដេចយើងបានសហការជាមួយនៅទួរដូហ្វ្រង់សហកង់នៅសហព័ន្ធនៅកីឡាប្រណាំងកង់ពិភពលោកបានមកជួបហើយប្រធានបានមកជួបហើយជាមួយនឹងគណៈអង្គការឆ្នេររៀបចំការជិះកង់ជារៀងរាល់ឆ្នាំក្នុងរយៈកាល3ឆ្នាំដើម្បីត្រៀមទៅស៊ីហ្គេម2023គឺចាប់ផ្ដើមចេញពីកោះស្ដេចទៅកោះកុងពីកោះកុងមកកំពតកែបហើយត្រឡប់ទៅក្រុងស៊ីនុកយើងធ្វើ3ឆ្នាំមកកម្រិតពិភពលោកបាទចាប់ពី2020ទៅបាទទន្ទឹមជាមួយគ្នាផងដែរសម្រាប់ភ្ញៀវជាតិក៏ដូចជាអន្តរជាតិដែលបានចូលរួមជាមួយនឹងព្រឹត្តិការណ៍លើកទី23សុទ្ធតែបានសម្ដែងនៅក្តីរីករាយក៏ដូចជាការពេញចិត្តជាខ្លាំងចំពោះគណៈកម្មការដែលរៀបចំនៅព្រឹត្តិការណ៍នេះឡើងជាពិសេសការជ្រើសរើសនៅទីតាំងជាប្រវត្តិសាស្ត្រដ៏អស្ចារ្យរបស់កម្ពុជានៅតំបន់អង្គរនៅក្នុងការរៀបចំព្រឹត្តិការណ៍កីឡាបែបទេសចរនេះឡើងដើម្បីផ្ដល់ឱកាសឲ្យភ្ញៀវជាតិក៏ដូចជាអន្តរជាតិបានមានឱកាសចូលរួមរត់កម្សាន្តក៏ដូចជាការប្រកួតប្រជែងនិងចូលរួមលេងកីឡាមិនតែប៉ុណ្ណោះអ្នកចូលរួមក៏បានស្នើឲ្យគណៈកម្មការក៏ដូចជាអាជ្ញាធរពាក់ព័ន្ធពង្រីកនិងរៀបចំព្រឹត្តិការណ៍បែបនេះកាន់តែច្រើនបន្ថែមទៀតជាពិសេសតាមតំបន់ទេសចរផ្សេងៗដើម្បីផ្សព្វផ្សាយអំពីតំបន់ទេសចរក្នុងប្រទេសកម្ពុជាក៏ដូចជាការបំផុសឲ្យការមានការចូលរួមលេងកីឡាដើម្បីសុខភាពកាន់តែច្រើនបន្ថែមទៀតមានអារម្មណ៍ថាប្លែកហើយទី1ហត់ទី2សប្បាយដោយសារវាជាលើកទី1វាលើកទី1សម្រាប់ខ្ញុំហើយខ្ញុំបានចូលរួមរត់ដោយសារទី1ចង់ដឹងថាតើការរត់ half marathon ហ្នឹងវាយ៉ាងម៉េចប្រតិការវាយ៉ាងម៉េចខ្លះហើយទី1ដោយសារគិតពីសុខភាពខ្លួនឯងផងថាលើឡើងគីឡូទៅចង់ហាត់ប្រាណដោយសារការហាត់ប្រាណយូរដែរខ្ញុំចូលរួមដោយសារខ្ញុំចង់គួតប្រជែងជាមួយខ្លួនឯងហើយនឹងដើម្បីថា run with heart ដើម្បីជាការឧបត្ថម្ភទៅកាន់ដូចជាការ donation អីចឹងសម្រាប់ half marathon នេះជាលើកខ្ញុំចូលដែរហើយខ្ញុំធ្លាប់រត់នៅកម្មវិធីផ្សេងដែរ7គីឡូអានេះ10គីឡូហើយខ្ញុំមានអារម្មណ៍ថាប្លែកជាងខ្ញុំរត់លមុនសម្រាប់ខ្ញុំគាត់ថាកម្មវិធីនេះល្អហើយសម្រាប់ខ្ញុំគឺលើកទី2ហើយឆ្នាំមុនក៏ខ្ញុំរត់ដែរអញ្ចឹងឆ្នាំនេះក៏ខ្ញុំរត់អញ្ចឹងខ្ញុំនៅតែបន្តរត់រាល់ឆ្នាំដោយសារតែខ្ញុំគិតពីវាជាកាតព្វកិច្ចរបស់សង្គមយើងមួយយើងថាយើងចូលរួមក្នុងកម្មវិធីសង្គមហើយមួយទៀតគឺតកតងនឹងសុខភាពការរត់ហើយឆ្នាំនេះមានកំណើនច្រើនច្រើនដូចរាល់ដងហើយសុបាយមានអារម្មណ៍ថាសុបាយដែលមានភ្ញៀវបរទេសមានខ្មែរយើងក៏ចាប់អារម្មណ៍ច្រើនចូលបាទនេះគឺជាលើកដំបូងសម្រាប់ខ្ញុំហើយព្រោះអីកម្មវិធីហ្នឹងខ្ញុំគិតថាល្អព្រោះអីមានភ្ញៀវជាតិនិងភ្ញៀវអន្តរជាតិច្រើនហើយជាកម្មវិធីដែលមានលក្ខណៈជួយដល់សង្គមបាទបើមិនសិនតែខ្ញុំមានឱកាសឬក៏មានពេលទំនេរខ្ញុំអាចឆ្លៀតចូលរួមកម្មវិធីផ្សេងៗទៀត
មានអារម្មណ៍មួយថារំភើបបងនេះជាលើកទី1ដែលខ្ញុំបានចូលរួមកម្មវិធីរត់ម៉ារ៉ាតុងនេះឆ្នាំទី1តែម្ដងការចូលរួមគឺសរសើរសរសើរមែនទែនទាំងភ្ញៀវជាតិទាំងភ្ញៀវអន្តរជាតិដល់បងគឺថាខុសពីឆ្នាំមុនៗឆ្នាំមុនខ្ញុំចូលរួមគឺមកចូលរួមធម្មតាតែបានរត់នេះបងតែសម្រាប់ឆ្នាំនេះអ្នកចូលរួមពិតជាកក់ក្ដៅមែនទែនអស់ខ្ញុំមានអារម្មណ៍ថាសប្បាយរីករាយដែលឃើញមានភ្ញៀវទេចរទាំងភ្ញៀវជាតិនិងភ្ញៀវអន្តរជាតិដែលបានមកចូលរួមរត់ហាត់ម៉ារ៉ាតុងថ្ងៃនេះខ្ញុំពិតជាមានអារម្មណ៍សប្បាយរីករាយអរខ្ញុំគិតថាទៅលើការតេទៀងភ្ញៀវទេចរមកចូលរួមនឹងការតាក់ទងទៅការដឹកនាំរបស់រដ្ឋាភិបាលឬក៏ការរៀបចំថោះអាជ្ញាធរអមសារដែលរៀបចំការរត់ម៉ារ៉ាតុងនៅតំបន់ឧឈានជាតិអង្គរនេះបាទបាទខ្ញុំសូមអរគុណពាជ្ញាបរតខ្មែរក៏ដូចជាភ្ញៀវជាតិនិងអន្តរជាតិមកចូលរួមកម្មវិធីរត់ម៉ារ៉ាតុងគ្រប់ព្រឹត្តិការណ៍ម៉ារ៉ាតុងទាំងហាហ្វម៉ារ៉ាតុងទាំងហ្វុលម៉ារ៉ាតុងសូមឲ្យពាជ្ញាបរតមកចូលរួមសប្បាយទាំងអស់គ្នាបាទបាទសូមបញ្ជាក់ថាសម្រាប់ទិវារត់ប្រណាំងពាក់កណ្ដាលម៉ារ៉ាតុងអន្តរជាតិអង្គរលើកទី23នេះគឺមានអ្នកចូលរួមសរុបចំនួន 15,500 នាក់ដែលក្នុងនោះមានកំណើ 15% ហើយក្នុងនោះដែរគឺមានជនបរទេសមកពី78ប្រទេសគឺមាន 5,200 នាក់ដែលអង់គ្លេសឈរលំដាប់ថ្នាក់ទី1អាមេរិកឈរលំដាប់ថ្នាក់ទី2និងបារាំងឈរលំដាប់ថ្នាក់ទី3សម្រាប់ការចូលរួមច្រើនជាងគេបើឡែកសម្រាប់ការគម្រោងរៀបចំទិវារត់ប្រណាំងពាក់កណ្ដាលម៉ារ៉ាតុងអន្តរជាតិលើកទី24វិញត្រូវបានគណៈកម្មការរៀបចំដែលប្រកាសដោយអាដាមបដិទ្ធថោងខុនបានបញ្ជាក់រួចរាល់ហើយសម្រាប់ឆ្នាំ2019គឺគ្រោងនឹងធ្វើឡើងនៅថ្ងៃទី6ខែធ្នូឆ្នាំ2019ខាងមុខក្រោយនេះខ្ញុំបានលីឈុនឡា BTV រាយការណ៍ពីមុខប្រាសាទអង្គរវត្ត